បុរសម្នាក់នាំពលករខុសច្បាប់ពីថៃមកខេត្តកោះកុងត្រូវសមត្ថកិច្ចចាប់ឃាត់ខ្លួនភ្លាមៗបងប្អូនជាទីគោរពរាប់អានបងប្អូនធ្លាប់តែឃើញនាងពួនផ្លែទឹកដោះបាននាងពួននៅក្នុងរស្មីឥឡូវនេះខ្ញុំនាំពិតពុកម៉ែបងប្អូនទៅមើលនាងពួននៅក្នុងឡានវិញម្ដងនាងពួនរថយន្តនេះដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនាងពួននៅពេលថ្មីថ្មីត្រូវបានសមត្ថកិច្ចចាប់បានទាំងម្ចាស់នាងពួននិងនាងពួនដែលនាងពួននេះតែងតែបង្កហានិភ័យខ្ពស់ជាពិសេសបាននាងពួននេះមិនអាចជួយអ្វីបាននោះទេមានតែបង្កការរីករាលដាលនៃជំងឺ COVID-19 ពីព្រោះថានៅពេលនេះផងដែរប្រទេសថៃកំពុងតែផ្ទុះយ៉ាងខ្លាំងនៃជំងឺ COVID-19 ហើយការនាំនាងពួនចូលមកដោយមិនបានការត្រួតពិនិត្យឲ្យបានច្បាស់លាស់ខ្លាចទីជារឿងមួយដែលមានការព្រួយបារម្ភបំផុតដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់បើលោកត្រូវតែប្រុងប្រយ័ត្នបន្ថែមទៀតទម្រាំនឹងចាប់បានមួយនេះមិនដឹងថានាងពួនចូលមកដល់ដីកម្ពុជាប៉ុន្មានអ្នកទៅហើយនៅក្នុងសកម្មភាពមួយនេះដូច្នោះមានតែការប្រុងប្រយ័ត្នតែប៉ុណ្ណោះដែលជាថ្នាំទិព្វដែលអាចកាត់បន្ថយក៏ដូចជាអាចព្យាបាលមិនឲ្យមានការឆ្លងនៃជំងឺ COVID-19 បានការការពារនឹងការគឺជារឿងដ៏ល្អបំផុតបាននេះគឺជាថ្នាំទិព្វដែលឲ្យបងប្អូនរួចផុតពីជំងឺ COVID-19 តើថ្នាំទិព្វដែលឲ្យបងប្អូនរួចផុតនោះត្រូវធ្វើកតាបកិច្ចអ្វីខ្លះបងប្អូនត្រូវតែរក្សាកុំលៀនកុំជួបជុំជាពិសេសនៅក្នុងថ្ងៃចូលឆ្នាំនេះតែម្ដងបើមិនមានការចាំបាច់សូមកុំចេញទៅក្រៅតែបើបានចេញហើយត្រូវពាក់ម៉ាស់លាងឧស្សាហ៍លាងដៃជាមួយនឹងអាល់កុលឬជែលនៅពេលដែលប៉ះកាន់អ្វីមួយដើម្បីសម្លាប់មេរោគពីព្រោះវាជារឿងសំខាន់បំផុតនឹងហើយជាថ្នាំទិព្វដែលធ្វើឲ្យបងប្អូនមិនឆ្លងនៃជំងឺ COVID-19 ហើយត្រូវតែរក្សាកុំលៀតសុវត្ថិភាពចាប់ពី1ម៉ែត្រកន្លះឡើងទៅកុំប៉ះកុំអោបកុំថើបកុំចាប់កាន់អ្វីដែលមានការសង្ស័យសូមជម្រាបផងដែរថាកូវីដសបាយស៊ីសួតបំផុតនៅពេលដែលបងប្អូនមានការជួបជុំគឺក៏មានការជួបជុំនឹងហើយដែលជាថ្នាំទិព្វដែលទេវតាប្រទានឲ្យមិនឲ្យបងប្អូនឆ្លងជំងឺកូវីដ19នោះយើងងាកមកមើលអ្នកខេត្តកោះកុងដើម្បីអនុវត្តបទបញ្ជារបស់រដ្ឋបាលក៏ដូចជារដ្ឋាភិបាលនៅក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ19ដែលកំពុងតែកើតឡើងយ៉ាងខ្លាំងនោះនៅរសៀលថ្ងៃទី15ខែមេសាឆ្នាំ2021កងកម្លាំងប៉ោះនគរបាលអន្តរាគមន៍អន្តោប្រវេសន៍ច្រកទ្វារព្រំដែនអន្តរជាតិចាំយាមខេត្តកោះកុងបានឃាត់ខ្លួនមេខ្យល់ដែលព្យាយាមលួចដឹកពលករខុសច្បាប់ពីខេត្តត្រាចមកពីប្រទេសថៃមកខណ្ឌខេត្តកោះកុងលោកងុយជាងនាយប៉ោះនគរបាលអន្តោប្រវេសន៍ប្រចាំច្រកទ្វារព្រំដែនចាំយាមស្រុកមណ្ឌលសីមាលោកបានប្រាប់ទីភ្នាក់ងារសារព័ត៌មានថាសមត្ថកិច្ចនៅច្រកបានឃាត់រថយន្តមួយគ្រឿងហើយពេលនេះឆែកឆេរក៏ឃើញពលករម្នាក់នៅក្នុងរថយន្តតែម្ដងលោកបានឲ្យដឹងថាបុរសវ័យចំណាស់ឈ្មោះសេលៀងអាយុ64ឆ្នាំជនជាតិថៃទីលំនៅនៅទីរួមខេត្តត្រាចពលករខ្មែរលួចឆ្លងខុសច្បាប់បើមានឈ្មោះសំរ៉នវ៉ាន់ឌីអាយុ31ឆ្នាំជនជាតិខ្មែរបម្រើការងារជាពលករនៅស្រុកបាខ្លងយ៉ៃខេត្តត្រាចចំណែកឯលោកជាសរិនអធិការនគរបាលស្រុកមណ្ឌលសីមាបានថ្លែងថាបន្ទាប់ពីសាកសួរនិងធ្វើកំណត់ហេតុរបស់នគរបាលអន្តរប្រវេសន៍រួចមកបញ្ជូនមកកាន់អធិការដ្ឋានហើយរូបលោកក៏បានបញ្ជូនមេខ្យល់ទៅកាន់ពន្ធនាគារបន្តរងចាំការអនុវត្តនីតិវិធីនេះច្បាប់បាទនេះគឺជាការករណីថ្មីមួយទៀតដែលចាប់នឹងពួកនាងពួននៅក្នុងរថយន្តបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like